거. បាទគាត់ឈ្មោះថាសាន់ផេតបាទសស្លាឈីបបាទបងប្អូនថ្លាប់បានមើលគាត់បាទប្រកួតនៅសាន់ផេតបាទសស្លាឈីបបាទមាននៅកម្មវិធីគិតផេតបាទគាត់លើកកំពិលបាទមានមួយម៉ាន់ស្នានមឿងបាទចិត្តឯងកាលាម្នាក់នេះបាទប្រកួតជាប់រហូតបាទនៅប្រទេសថៃបាទមានចាញ់មានឈ្នះអញ្ចឹងទៅបាទស្មានធ្លាប់ជួបដូចជាធ្លាប់ជួបកីឡាកររល្អដែរ ខេមចាន់អាចនឹងបាទបបាបាទខេមចាន់ជាកីឡាករឆោវៃក្បាច់មួយមួយដែរតែគាត់ល្អជាងបាទជាងបាទគុណនៅក្នុងសមានគេយកបាទខេមចាន់តតែបើអ្នកស្គាល់ថៃក៏អាចនឹងយកថៃតវិញក៏មិនដឹងដែរ បាទគាត់ថានឹងបាទចប់5ទឹកគាត់បាទគាត់ថាអាចនឹងចប់តែបន្ទុកមិនដឹងថាម៉េចទេមើលទៅបាទយើងក៏បាទគេក៏ល្អបាទយើងក៏មកល្អបាទអញ្ចឹងអរិះស្នាមរបស់គ្នាបាទកីឡាករថៃនេះនៅថៃឈ្មោះថាសាន់ផេតសស្លាឈីប បាទក៏ហោះមិនដែរនាំទេបងប្អូនស្គាល់ថាខេមចាំងបាទខេមចាំងគាត់ខាន់ប្រកួតយូរដែរខាន់ប្រកួតយូរហើយអាចគេអាចមិនសិនដែរខ្លះដែរបាទចាំចឹងបាទចាំមើលការប្រកួតរបស់គាត់ហ្នឹងនេះបាទអាចនឹងល្អយ៉ាងណាបាទអាចធ្វើបានល្អបាទអឺ
ก็ทำได ចាក់កន្លងរថយន្តនេះអត់ទៅបាន